គឺតាមរយៈទំព័រ Facebook នៅថ្ងៃទី11ខែធ្នូលោកសំរងស៊ីបានអះអាងថាលោកមិនត្រូវការឲ្យលោកហ៊ុនសែនផ្ដល់សិទ្ធិធ្វើសកម្មភាពនយោបាយឲ្យពួកលោកវិញទេដរាបណាលោកកឹមសុខាដែលជាប្រធានគណៈបក្សសង្គ្រោះជាតិមិនទាន់ទទួលបានសេរីភាពពេញលេញនៅឡើយលើសពីនេះទៀតដរាបណាអាជ្ញាធរទីក្រុងភ្នំពេញមិនទាន់ទម្លាក់ចោលនូវរាល់ការចោទប្រកាន់មកលើលោកកឹមសុខានេះបើតាមលោកសំរងស៊ីលោកសំរងស៊ីដែលអះអាងថាជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានគូបញ្ជាក់ទៀតថាលោកស្គាល់ច្បាស់មន្ត្រីគណៈបក្សសង្គ្រោះជាតិទាំង118រូបនោះពីព្រោះអ្នកទាំងនោះបានទទួលតំណែងរបស់ខ្លួននៅពេលដែលលោកសំរងស៊ីកាន់តំណែងជាប្រធានគណៈបក្សសង្គ្រោះជាតិគួរកត់សម្គាល់ថាការប្រកាសរបស់លោកសំរងស៊ីនៅថ្ងៃទី11ខែធ្នូនេះគឺជួនចំពេលដែលគណៈកម្មាធិការចិន្ត្រៃនៃរដ្ឋសភាប្រជុំគ្នាដាក់របៀបវារៈនៃការធ្វើវិសោធនកម្មច្បាប់មួយប្រកាសជាការប្រញាប់ដាក់បញ្ចូលទៅក្នុងកិច្ចប្រជុំវិសាមញ្ញនៃរដ្ឋសភានៅថ្ងៃទី13ខែធ្នូនេះដើម្បីពិភាក្សាអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មមាត្រា45ថ្មីស្ទួនស្តីពីច្បាប់គណៈបកនយោបាយតាមសំណើតំណាងរាស្ត្រចំនួន87រូបរបស់គណៈបកប្រជាជនកម្ពុជាការធ្វើវិសោធនកម្មច្បាប់នេះដើម្បីបើកផ្លូវឲ្យមន្ត្រីបកប្រឆាំងមានសិទ្ធិធ្វើនយោបាយឡើងវិញក៏ប៉ុន្តែលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFP ថាការធ្វើវិសោធនកម្មច្បាប់នេះមិនតម្រូវចិត្តលោកសំរងស៊ីទេហើយថាការបើកផ្លូវឲ្យធ្វើនយោបាយឡើងវិញក៏មិនសម្រាប់អ្នកទាំង118អ្នកនោះដែរពោលអាស្រ័យលើក្រសួងមហាផ្ទៃនិងលោកនាយករដ្ឋមន្ត្រីគឺតាមរយៈ